ស្បាបន្តត្រៀមចេញទីតាប់ទៅចូលកញ្ញាមកទីឈើអាយ៉ាអោបន្ទីឈើបន្ទីឈើអូយធ្ងន់ធ្ងន់មែនតើ12បន្ទីឈើបន្ទីឈើបាត់ពួកយើពួកយើហើយអស់មែនតើណាលើកថាបាទឥឡូវបន្ទុក6ទៅនឹង4ដងស្បាត្រៀមលើកបន្តបើចេញពីបន្ទីឈើដោយបន្ទុក6ទៅនឹង4បានមកហើយចេញពីបន្ទាយឈើបន្ទាយឈើសាច់ក្រុមចូលឆ្នាំបតាប់មកវិតមួយក្របនេះយើងស្រួលឲ្យតាប់ស្រួយមកខ្លួនខ្លួនឱកាសយកសម្រាប់វិញមានណែរីអាវ៉ៃក្លបលេមិនតែស៊ីណាស៊ីបាត់ទៅហើយយកសម្រាប់បន្ត6ទូនឹង4ទៅដែរទៅចេញពីតាប់ទៀតសិលេបាត់ទៅហើយមកលើបន្តត្រៀមត្រៀមមកចេញពីបន្ទាយឈើបន្ទាយឈើសាតំចដោយតាប់ក្នុងយកជួយបានទេពរាជណាស់មានខំទាញកាមេរ៉ាដែរឡើងវិញប្លង់អស់ហើយយកបន្តចេញពីបន្ទាយឈើយកចូលថ្នាក់មកតាប់ស្រើយវេតរត់មកលើកឲ្យទេវេតវេតចូលថ្នាក់នោះមិននៅទេបាទនេះធ្ងន់ធ្ងន់មែនតើបាទចូលថ្នាក់គីណេមិននៅទេចូលសវ៉ាបន្ត7ទៅនឹង6ណាបន្តសេវាកត្រៀមបើចេញពីតាប់សយណែខ្សែត្រង់ចូលក្នុងអសនាឲ្យបន្ទាយឈើបន្ទាយឈើត្រាវែធ្ងន់ធ្ងន់បាទគូនេះល្អទៅល្អមកបាទធ្ងន់ទៅធ្ងន់មកបើសេវាបន្ត7ទៅនឹង6ហើយបន្តបើចេញពីបន្ទាយឈើមកទៀតហើយធ្ងន់ធ្ងន់ចេញទៅខាងក្រៅបាទលើកចេញពីតាប់ម្ដងស្ទើបអប់ចូលក្នុងអសនាយកមកវិញដាក់បានឲ្យយ៉ាងនេះស្រួលស្រួលជួយបានទេអត់ដល់ទេមិនបានទេបាទពីបន្ទាយឈើហើយឡើង7ស្មើណាបាទ7ទៅនឹង7បាទត្រៀមបន្តខ្សែត្រង់មកចូលក្នុងសំណាងឲ្យបន្ទាយឈើអូយធ្ងន់ធ្ងន់ដល់ហើយប្រកប្រកធ្ងន់មែនតើចូលសវ៉ាបន្តទៀត7ស្មើសវ៉ាត្រៀមបានលើកបន្តចេញពីបន្ទាយឈើពីស្មាមកទីដល់ចូលឆ្នាំបាទឆ្លាក់ដាល់អូមែនហើយរៀបអូតល់ដំបូលប៉ះជាជាងបាត់ហើយបាទរៀបធ្ងន់មែនតើបាទល្អមែនតើបពីរៀបបាទចូលជាបន្តបន្ទុកអប់ចូលឆ្នាំបាត់សំណាងទៅឲ្យបានទីឈូបាទទីឈូគ្រាប់គ្រាប់មកធ្ងន់មែនតើបាទពីបន្ទាយឈូបាទល្អមែនតើពីបន្ទាយឈូកាន់តែធ្ងន់ទៅហើយត្រៀមលើកបន្តចេញមកទៀតហើយបន្ទាយឈើចូលក្នុងរៀងបាឡុងមួយបាតាក់ស្រើយហើយរៀងរៀងមកផ្លុកលេងយើងបានបន្ទាយឈើអត់តែបន្ទុកយកបានឲ្យសំណាងសំណាងទៀតចូលលេងក្រៅចូលលេងក្រៅតែម្ដងដាក់ស៊ីទៀតហើយបាទលេង8ទៅនឹង7ត្រៀមត្រៀមលើកបន្តចេញពីបន្ទាយឈើធ្ងន់ធ្ងន់មកចូលថ្នាក់អូយសម្រាប់ធ្ងន់មែនតើអរិទ្ធអូចូលថ្នាក់ទៅវិញណែមកវេបាត់ទៅហើយមកវេបាត់ទៅហើយអំត្រប់ត្រប់ធ្ងន់ធ្ងន់ដូចគ្នាណាអូសម្រាប់បន្តទៀត7ទៅនឹង8ចេញពីតាប់ស្រើយចូលកញ្ញាបន្ទាយឈើលើកឲ្យសំណាណែអុកខ្សែត្រង់តែបែកបាំងទៀតសម្រាប់បន្តទៀត7ទៅនឹង8ទៅដែរបាទត្រៀមនឹងបន្តមកចេញពីបន្ទាយឈើបន្ទាយឈើខ្សែត្រង់ចូលថ្នាក់បាត់តាប់បាទនេះលើកឲ្យរៀបរៀបរៀបអូយរៀបអស់
តែនពីរាជខ្សែត្រង់បាទធ្ងន់រោសេវាបន្ត7ទៅនឹង8អរចេញពីតាប់ទើបអស់មកទៀតចូលញ៉ាំមកទៀតឈើអោនយើលើកឲ្យសំឡាងហើយសំឡាងណែសំឡាងក៏បាយបាច់បាំងដូចគ្នាទៅសេវាបន្តទៀតបាទគ្រូនេះតែគឺឈើចាយោបូណោរៀបនៅទេតែលើស៊ីមួយគ្រាប់ទៀតហើយបាទ9ទៅនឹង7សេវាបន្តក៏ត្រៀមតែគឺមិនដាច់ចូលក្នុងវាចាក់ចូលបានសំឡាងអាយ៉ាវីតណែវីតលេងបច្ចេកទេសដែរតែនេះបាទលូតស្កាបាទស៊ីស៊ីឆ្លៃឆ្លៃបាត់ទៅហើយដល់សំឡាងបន្ត5 2ទៅ9ឥឡូវក៏ត្រៀមសេវាបន្តត្រៀមជាងតាប់មកទៀតហើយណែហៅៗខាងក្រៅបាត់ទៅហើយដល់សេវាបន្ត9ទៅ7ទៅត្រៀមត្រៀមបាទសេវាចេញពីបន្ទាយឈើបន្ទាយឈើខ្សែត្រង់ចេញច្រាស់លឿនបន្តិចបាទហោះប៊ីចូលប៊ីចូលពីបន្ទាយឈើអូយចេញចាំបាទគ្រប់ស្រូវទេមិញបាទប្រសិទ្ធណេឡូបន្តចេញពីស្ទើបអត់ចូលញ៉ាំបន្ទាយឈើនេះអស់បន្ទាយឈើបន្ទាយឈើអស់ខ្សែត្រង់បាទតាប់សេវេនបានទេតាប់សេវេនបានទេមួយគ្រាប់នេះបាទអមតែទីបន្ទាយឈើដូសេវាបន្ត9ទៅនឹង7បាទលើកបន្តត្រៀមចេញពីបន្ទាយឈើ9ទៅនឹង7ដូទៅហើយលោធូនមែនទេចូលត្រអរីនិយាយគឺចាំថ្នាក់បានល្អហើយនិយាយចោះចោះយើងបានឱកាសបន្ទុក10លើឲ្យបន្ទាយឈើឲ្យចោះចូលយកឲ្យយកយករកបើយើងបានវិញមួយទៀតយកមកកែសិនចូលមួយយើងបានទៀតយកឱកាសបន្ទុក10ឱកាសបន្ទុក10ឲ្យទៀតណែជាចេញក្រៅមកដល់ហើយលើបានចេញក្រៅមកដល់អត់បានបន្ទុទេអត់បានបន្ទុទេពីបន្ទីខាងបន្ទាយឈើណា9ទៅនឹង7ទៅដែរតែឡើយតាមដានទស្សនាបន្តសវកត្រៀមត្រៀមមកលើចេញពីតាប់មកហើយមួយទៀតណាហាហាចេញទៅខាងក្រៅចេញទៅខាងក្រៅបាទតាប់មកចេញពីបន្ទាយឈើបន្តបន្ទាយឈើទៅហើយយកចូលមកបន្តតាប់អរិយរិទ្ធយោយីកោយអបសតតែម្ដងណាអូគឺធ្វើទៀតដៃបន្តមានសវ៉ាបន្ត9ទៅ7បាទបោកធាក់ទៅសុខទៀតហើយត្រូវខ្លួនថាសំគ្រឹងព្រោះលើចេញទៅលើបន្តចេញទីបន្ទាយឈើបន្ទាយឈើបន្ទាយឈើក្រៅបាត់ទៅហើយបាល់ដូរបន្ត9ទៅ7ហើយបន្តចេញពីតាប់ស្ទើបអត់ចូលញ៉ាំដកឲ្យបន្ទាយឈើល្អមែនទេបន្ទាយឈើអូយខ្សែត្រង់នេះធ្ងន់មែនទេពីបន្ទាយឈើមកចាប់ដៃគ្នាមុនអូយបន្ទាយឈើសាក់សរបាត់ធ្ងន់មែនទេសំឡេងគ្រាប់លឿនជាមួយនឹងរៀបតាមវិបតែមុនហ្នឹងហើយស្វាបន្តក៏ត្រៀមលើកចេញពីបន្ទាយឈើ9ទៅ7ទៅដែរទៅមួយទៀតឲ្យចូលទៅទៀតយ៉ាយ៉ាស៊ីមកគ្រាប់ទៀតហើយបាទសេវាល្អមែនទេណាពីបន្ទាយឈើបន្ទាយឈើឲ្យបាទសេវាល្អសេវាធូនមែនទេបាទរៀបយើងបានទេរៀបយើងបានទេឥឡូវឡើងបន្ទុក10បាត់ទៅហើយ10ទៅ7បាទលើបន្តត្រៀមចេញទៅមួយទៀតមកចូលថ្នាក់បាទតាប់សើយបាទនេះលើកឲ្យរៀបម៉ាក់រៀបនេះចាស់ចោះចោះនៅបែកបាំងបាត់ទៅហើយតោះសេវាបន្តទៀត
10ទៅនឹង7បងថាតែ Happy Birthday ទៅទៀតចូលកញ្ញាឲ្យសំណាងបាយ3ម៉ែត្រអត់ឆ្លងទេអត់ឆ្លងទេពីសំណាងហ្នឹងបើស្ងាយពេកណា3ម៉ែត្រក្រោយផ្ទះចង់ស៊ីខ្សែត្រង់ប៉ុន្តែអត់ឆ្លងឥឡូវវានេះឡើងបន្ទុកមួយទៅហើយ8ទៅនឹង10បាទស្មាតត្រៀមត្រៀមបើលើកចេញមកហើយពីតាប់បាទសេវាស្ទើរប្រអប់មកទៀតហើយទី1ចុះញ៉ាំបន្ទាឈើលើកឲ្យបន្ទាឈើបន្ទាឈើអូយខ្សែត្រង់មកធ្ងន់មួយក៏ធ្ងន់ទេបាទវាយងប់គូមកវាយហើយបន្ទាឈើនេះបាទវាយម្លឹងម្លឹងបាទអស់មែនទេបន្តចេញហើយពីបន្ទាឈើខ្សែត្រង់ចោះស្រស់ស្អាតបន្តែជាបានហើយរៀបទៀតទៀតរៀបចោះចោះនេះលេងបច្ចេកទេសដែរណាវិញនេះក៏គាត់បាទស្រាក៏មានធំក៏មានដែរហើយដើរទៅចាប់ដៃគ្នាយើងគ្នាឯងចូលសបាបន្តលើមកហើយចូលដេញគ្នាទៅវិញមកបាទជួយយ៉ាងសមន្តក៏យ៉ាងតែយ៉ាងណាបងមកណាទីអត់ទៅបាត់ឡើងចុះយឺតនឹងចាញ់ចាំលើហើយនេះបាទ9ទៅ10អស្វ័តត្រៀមជាងពីតាប់សើយតាប់សើយវាទៀតមកចូលកញ្ញាមិញយ៉ាកលិតមួយទៀតហើយបាទបន្ទាឈើបន្ទាយើងកលិតទៅណាទីឈើកលិតហើយកលិតហើយកលិតហើយអូយបន្ទាឈើបន្ទាឈើកលិតហើយលើ10ស្មើ10ទៅ10មកទៀតហើយចាក់សំលេងបាទស្មើបន្តអត់ត្រៀមចូលទៅទៀតបាទបន្ទាឈើ10ស្មើចូលទៅណាបាទតាប់សើយអរិញលើកឲ្យឲ្យតាប់តាប់ណាអូចូលចូលកែបាត់ហើយចូលស្មាបាត់ហើយបាទចូលស្មាចូលកែឲ្យណាអត់ថយទេលោកសម្រាប់បន្តទៀតចូលកញ្ញាយ៉ាជាបានយ៉ាឱកាសយ៉ាទៀតតែមួយមួយឱកាសបន្តអូអូលោកព្រះឲ្យប្រចាំលៀតយើបាទវាច្រឡោះយ៉ាពីពីឈើទៀតដៃមួយធ្វើយ៉ាងសង្ហាណាដើរមួយមួយណាយ៉ាសង្ហាពីបាដៃអូហើយបាបន្តទេពីរៀងរៀបលើបន្តចេញទៅហើយទៅទីឈើប៉ាពីឡេហើយវាចាំធាក់ទូសាប់ចេញតែម្ដងមានលូតចេញផ្លោចេញមកក្រោយតែម្ដងមួយទៀតថាចេញទៅខាងក្រោយអញ្ចឹងអាចមានបកាត់បត្រៀមបន្តចេញទៅមួយទៀតហើយបាទពីបន្ទាឈើខ្លួនខ្ញុំចូលទៅតាប់យកប៉ាតំបោទៅជួយជួយបានទៀតឲ្យតាប់តាប់ដាក់មកចូលសិនហើយអោកាប់បន្ទុអោកាប់បន្ទុយកបន្ទាឈើជាបានទៅឲ្យបន្ទាឈើទៀតបន្ទាឈើខ្លីៗយកបានវិធមកវិញយ៉ាលើឲ្យតាប់មកទៀតតាបងយ៉ាមកចូលអើយបន្តគ្នាបន្តគ្នាអាយ៉ាជួយជួយជួយខ្លាំងខ្លាំងយ៉ាអូអាយ៉ាមេតលូនហើយហើយរេរេរេចូលបាត់ឡូអូយអេអេអេអូយសំឡាងចាប់បាំងរេដាក់កំប៉ុងមកធ្វើបាត់ហើយអូអូយពេញលេងហើយល្អមើលអាយ៉ាយើយអូយល្អមែនតើចេញក្រៅបាត់ហើយមកពីបន្ទាជួយបន្តបន្តមកចេញពីស្មាតាប់ស្ទើប្រអប់មកហើយទេសបាល់អូនទេឲ្យបន្ទាជើងបន្ទាជើងក្បាលដែកដូចជាកេះមួយក្រុមនេះបាទខ្ញុំមែនតើពីបន្ទាជើងវាយឲ្យដល់យ៉ាងសង្ហាតែម្ដងស្រាប់ត្រៀមត្រៀមចេញទៅពីបន្ទាជើងខ្សែត្រង់មកចូលធ្នក់ស្មាត់រីបាទវេតលើកឲ្យរីរីប្រអប់ណាអូអូយលើបាំងតាចេញក្រៅបាត់ហើយចេញក្រៅបាត់ហើយបាទពីរីចៃទេចេញចេញ
បាយកូនមិញចាំចឹង12ហើយបងមិញយើងបាក់ចេញ12ទៅ10បាទ12ទៅ10បាទស្បាត្រៀមចេញពីបងជួយជួយចេញត្រូវបាត់ទៅហើយទីបន្ទាឈូបងត្រៀម10ទៅ12ស្បាត្រៀមចេញពីតាប់ស្រើយតាប់ស្រើយតាប់ស្រើយចេញក្រៅស្បាត្រៀមលើកបន្តចេញពីបន្ទាឈើបន្ទាឈើពីទៅ10ទៅហើយដាក់សលេដូចគ្នាតាប់ចូលញ៉ាំបន្ទាឈើយកបានអកបតុអកបអីយ៉ាចាញ់ក្រៅបាទមិនចាំឱកាសទេបានបន្ទុកតែម្ដងឥឡូវ11ទៅ12 11ទៅ12បាទ11 12 score ហើយមួយទៀតត្រកដាស៊ីមួយទៀតហើយហេលោកអមដែរណាតាប់ណា12 smile 12ទៅ12ត12 smile ចុះតាប់មួយទៀតចូលញ៉ាំបន្ទុកឈើកន្លត់ទៀតហើយចូលបន្ទុកឈើកន្លត់ច្រើនមែនមួយទៀតយ៉ាចូលថ្មតាប់មកវិញឱកាសទៅ13លើពុកវិញឱកាសលើកូនហើយនេះក៏បាំងណាស់ដែរសំណាងអូសំណាងជួយបានទៅហើយវាថ្ងៃនេះយ៉ាងម៉េចហើយបាទវាយជាប់បាំងវាយជាប់បាំងបាទសំណាងល្អមែនតើណាសំណាងអូអំបានបន្ទុកទេពីរាជស្វាកត្រៀនត្រៀមបន្តបើចេញពីបន្ទាយឈើបាទដៃ12ស្មើទៅហើយទៅចូលឆ្លោតរាជឡើងមួយមួយវិតហើយរាជជួយបាទ4ទីណៃបាត់ហើយបាទលើបន្តចាញ់មកទៀតចូលធ្នាក់បន្ទាយឈើបាទទីណៃហើយជួយឈើធ្នាក់ចាញ់ទៅខាងក្រៅអត់ដៃទេទេនោះបន្លាយបន្ទូកដែរនិយាយបញ្ជាក់ថាមិនដៃទេណាលើដៃសញ្ញាឥឡូវ13 3ទៅ12សវាក៏ត្រៀមលើបន្តចាញ់ពីតាប់ទៅប្រអប់មកទៀតយ៉ាហាហាចាញ់ទៅខាងក្រៅបាត់ហើយនោះសវាបន្តបាទត្រៀមលើបន្តចាញ់ពីបន្ទាយឈើពីទង13មួយទៀតខ្សែត្រង់ជុំមកតប់ឆ្លងអកយ៉ាអូយអស់ធ្វើគ្នាបាត់ទៅហើយបាទសំណាងមិនលុតយើហើយបន្ទាយឈើនេះក៏ស្មានតែសំណាងយើអត់ចូលយើដោយសារគាត់អឡងគាត់ហ្នឹងនៅដើរចាញ់ពីកន្លែងទីលានវៃសេវាអញ្ចឹងយើមិនទាន់ទេណាយើមិនទាន់ទេអូសេវាបន្តអត់បានបន្ទុកទេណាត្រូវបន្ទុក13ស្មានប៉ុន្តែមិនបានបន្ទុក12ទៅ13ដងត្រៀមនៅបន្តសេវាធ្វើអស់មួយទៀតហើយចាញ់ទៅខាងក្រៅបាទត្រៀមនៅបន្តបាទចាញ់ពីបន្ទាយឈើ12ទៅ13បាទបន្ទាយឈើចូលឆ្នាក់បាទដាប់លោកអយអត់ដាក់យ៉ាអាយ៉ាកាប់ទៅអត់កាប់ទៅ13ស្មើ13ស្មើណែលោកអមតែពីសំណាងបច្ច័យកទេបាទបោះលៀកបាទលៀកថ្មីបាទលូតឡោមតែនណានៅ13ស្មើត្រៀមត្រៀមសេវាបន្តចេញពីបន្ទាយឈើបន្ទាយឈើបាញ់ទៅហើយតែត្រង់ចូលឆ្នាំតាប់ឆ្លងនេះហាអូសំណាងគូបានបាទតាប់បាទតាប់យកសេវាបានណោទេសំណាងដាក់ផ្លឹបតែម្ដងឥឡូវ14សិចផាន់បាទទៅហើយ14ទៅនឹង13ឥឡូវឱកាសដាក់ជាលើកទី1ផងដែរបាទឱកាសដាក់ជាលើកទី1ក៏ត្រៀមចេញពីបន្ទាយឈើបន្ទាយឈើដាច់បានគឺណាមួយទៀតចូលថ្នាក់រៀបឡងមួយអាវិតឲ្យរៀបរៀបរៀបអូបាទវិលបាត់ហើយដូចសម្រាប់បន្តជាស្រ័យទៅគឺកាមេរ៉ាបន្ទាយឈើឲ្យបាច់បានរៀបបាត់ទៅហើយដូចសម្រាប់បន្ត14ទៅ13បើសិនមកជាស្រ័យទៅគឺកាមេរ៉ាមិញបាល់ត្រូវណា
បាទកាប់បដាជាលើកទី2រៀងចេញពីបន្ទាយឈើកាប់បាទជនាតាក់សលេបាត់ហើយពីបន្ទាយឈើគេឈើតាក់សលេបាត់ទៅហើយក៏ចេញមកទីដល់ចូលញ៉ាំបន្ទាយឈើឲកាប់យកសម្បត្តិបន្ទាយឈើបៃណាជាប់បាំងចូលខ្លួនឯងជាប់បាំងឡងត្រូវមុខខ្លួនឯងតែម្ដងឥឡូវ14ស្មើបាត់ទៅហើយបាទជ្រុះដល់អាញាសឹកវិញហើយបាទចេញពីខ្លួន14ទល់14ហើយបន្ទាយឈើបងទៅក្រោយឱកាសដាក់14អូយើងបានទេបងពីតាប់អូយអត់បានបន្ទូ14មុនទេបាទឥឡូវ14ស្មើតែអត់បានបន្ទូ15ណាពីតាប់អូយស្រងតបាទត្រៀមលើកបន្តចេញពីបន្ទាយឈើបាទដៃបាទ14ទល់14លើកចេញពីក្បាលដៃបន្ទាយឈើទៅហើយខ្សែត្រង់ណាខ្សែត្រង់ដាច់ចង្កេះតាប់បាត់ទៅហើយឥឡូវសេចក្ដីម្ដងទៀត15ទៅនឹង14បាទឡាកាប់ផ្ដាច់បន្តត្រៀមចេញពីបន្ទាយឈើបន្ទាយឈើខ្សែត្រង់នេះចូលឆ្នាំតាប់ផ្លឹងមួយឱកាសទៅណាឲ្យតាប់ស្អើយតាប់តាប់ខ្លួនៗយ៉ាអូតាប់កាប់ដាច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 ់បាត់ដាច់បាទពីលេរៀទៀតណាចៃជំនះបានខាងបន្ទាយឈើបាត់ទៅហើយថាដោយបន្ទូក16ទៅ14បាទគុណច្រើនបងប្អូនដែលបានជួយទស្សនានៅក្នុងเพจសូមបាទតាមតែខ្ញុំហើយគណៈពេលនេះផងដែរអរគុណច្រើនភាសាក្តៅពេកហ្នឹងសុំបិទតែត្រឹមប៉ុណ្ណឹងអរគុណសូមរំលឹក